បានអញ្ជើញចូលពិនិត្យដំណើរការជីកស្រទាប់មួយកន្លែងនៅភូមិស្រះម្លិះស្រុកជាំខ្សានខេត្តព្រះវិហារសូមបញ្ជាក់ថានៅទីនេះដើមឡើយជាភូមិស្រះឆ្អេះហើយដោយពិនិត្យឃើញស្រះឆ្អេះនេះមានសភាពគោករយៈជាអន្លើឯកឧត្តមឧបនាយករដ្ឋមន្ត្រីគិតឈុនបានស្ដារឡើងវិញហើយបានបដូរឈ្មោះពីស្រះឆ្អេះមកជាស្រះម្លិះវិញស្រះម្លិះនេះមានបណ្ដោយប្រវែង166ម៉ែត្រ5ទឹកទទឹង109ម៉ែត្រ3ទឹកជម្រៅ5ម៉ែត្រនិងបានស្ថាបនាសាលាឆោទៀនចំនួន2ខ្នងក្នុងមួយខ្នងមានទំហំ6ម៉ែត្រគុណនឹង12ម៉ែត្រស្ថាបនារបងចាក់បេតុងប្រវែង610ម៉ែត្រនិងស្ថាបនានាគចំនួន2គូផ្លូវចូលស្រះម្លិះហើយមកដល់បច្ចុប្បន្ននេះការស្ថាបនាបានជាង 60% ដែលស្ថាបនាដោយកងកម្លាំងវិស្វកម្មសម្ដេចតេជោហ៊ុនសែនសៀមរាបតមកនៅថ្ងៃដដែលនោះដែរឯកឧត្តមឧបនាយករដ្ឋមន្ត្រីគិតឈុននិងអ្នករួមដំណើរបានអញ្ជើញចូលត្រួតពិនិត្យដំណើរការសាងសង់អគារសិក្សានៃសាលាបឋមសិក្សាគិតឈុនស្រះម្លិះមួយខ្នង6បន្ទប់ជាអំណោយរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីគិតឈុននៅលោកជំទាវស្ថិតនៅក្នុងស្រុកចុងខ្សានខេត្តព្រះវិហារអគារសាលាបឋមសិក្សាគិតឈុនស្រះម្លិះរហូតមកដល់ពេលនេះដំណើរការសាងសង់បាន 100% ហើយដែលស្ថាបនាដោយកងវិស្វកម្មសម្ដេចតេជោហ៊ុនសែនខេត្តសៀមរាបហើយគ្រោងដាក់សម្ពោធបើកឲ្យប្រើប្រាស់ជាផ្លូវការនៅពេលឆាប់ខាងមុខនេះដើម្បីកូនចៅប្រជាពលរដ្ឋរស់នៅតំបន់នេះបានសិក្សារៀនសូត្រគ្រប់គ្នាឆ្លើយតបតាមរសារដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលតែងតែបញ្ជាក់ថាប្រែคล้ายតំបន់ព្រំដែនឲ្យទៅជាតំបន់មានសន្តិភាពសេរីភាពនិងមានការអភិវឌ្ឍចម្រើនលើគ្រប់វិស័យនិងមានកិច្ចសហប្រតិបត្តិការល្អជាមួយប្រទេសជិតខាងនៅក្នុងគណៈឯកឧត្តមឧបនាយករដ្ឋមន្ត្រីគិតឈុនបានផ្ដល់ជូនអំណោយអនុស្សាវរីយ៍ដល់លោកនាយកលោកគ្រូអ្នកគ្រូនៃសាលាបឋមសិក្សាស្រះម្លិះផងដែរថ្ងៃទី19ខែមីនាឆ្នាំ2011ឯកឧត្តមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីនិងលោកជំទាវនិងជាតំណាងដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញបើកការដ្ឋានសាងសង់ផ្លូវក្រាលគ្រោះក្រហមមួយខ្សែប្រវែង28គីឡូម៉ែត្រ500ម៉ែត្រដែលស្ថិតនៅក្នុងស្រុកវិញ្ញាក្រែកខេត្តកំពង់ចាមលោកលងធៀមអភិបាលនៃគណៈអភិបាលស្រុកវិញ្ញាក្រែកនិងឯកឧត្តមសេនីយ៍ត្រីសាមសុដេតនាយករងនៃនាយកដ្ឋានវិស្វកម្មក្រសួងការពារជាតិបានបញ្ជាក់ថាផ្លូវនេះត្រូវបានសាងសង់ជា2ជំហានដោយជំហានទី1ត្រូវសាងសង់ប្រវែង18គីឡូម៉ែត្រប្ររយៈពេល12ខែមានលូគ្រប់ប្រភេទចំនួន56កន្លែងឯកឧត្តមយឹមឆៃលីមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយកតេបណ្ឌិតរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីបានកសាងនៅហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ខ្វាត់ខ្វែងនៅទូទាំងប្រទេសសម្ដៅបង្កលក្ខណៈងាយស្រួលនិងឆាប់រហ័សក្នុងការធ្វើចរាចរណ៍ក្នុងការរួមចំណែកជំរុញកំណើនសេដ្ឋកិច្ចជាតិឲ្យមានការរីកចម្រើនលូតលាស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់គឺជាក្បាលរថភ្លើងនៃកំណើនសេដ្ឋកិច្ចនិងជាសរសៃឈាមសម្រាប់តភ្ជាប់គ្រប់ច្រកល្ហកនៃព្រះរាជាណាចក្រកម្ពុជាឲ្យក្លាយទៅជាសរីរាង្គសេដ្ឋកិច្ចមួយដើម្បីធ្វើសមាហរណកម្មផ្ទៃក្នុងខ្លួនឯងផងនិងដើម្បីធ្វើសមាហរណកម្មសេដ្ឋកិច្ចកម្ពុជាទៅក្នុងសេដ្ឋកិច្ចតំបន់និងពិភពលោកផងហើយនៅឆ្នាំ2010កន្លងមករដ្ឋាភិបាលកម្ពុជាបានសម្រេចនៅសមិទ្ធផលការងារធំៗជាច្រើនក្នុងការស្ដារនិងអភិវឌ្ឍវិស័យហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនសន្និសីទស្ដីពីការវិនិយោគនៅកម្ពុជាដែលរៀបចំឡើងដោយក្រុមហ៊ុន AJI និងវិទ្យាស្ថានវិនិយោគអន្តរជាតិរបស់ជប៉ុនបានប្រពៃពិធីនៅរសៀលថ្ងៃទី21ខែមីនាឆ្នាំ2011ក្រោមអធិបតេយ្យភាពឯកឧត្តមចំប្រសិទ្ធទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងជាអនុប្រធានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាអង្គសន្និសីទក៏បានស្ម័គ្រស្មានចំនួន1នាទីដើម្បីគោរពវិញ្ញាណក្ខន្ធដល់ជនរងគ្រោះជប៉ុនដែលបានបាត់បង់ជីវិតដោយគ្រោះមហន្តរាយរញ្ជួយដីនិងរលកយក្សស៊ូណាមីលោកជំទាវហ៊ុនម៉ាណែតអគ្គនាយិកាវិទ្យុនិងទូរទស្សន៍បាយ័នមានប្រសាសន៍លើកឡើងពីស្ថានភាពទូទៅនិងលក្ខណៈអំណោយផលនៃកត្តាសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាដែលជាការខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងការបង្កើតឲ្យមានបរិយាកាសវិនិយោគដ៏ល្អប្រសើរតាមរយៈគោលនយោបាយគាំពារអ្នកវិនិយោគការលើកទឹកចិត្តនៅនយោបាយពាណិជ្ជកម្មអន្តរជាតិដ៏ទូលំទូលាយលោកជំទាវលឹមជីហូតំណាងក្រុមហ៊ុន Edwood ដែលមានអាជីវកម្មផ្នែកអចលនទ្រព្យនិងតំបន់សេដ្ឋកិច្ចពិសេសមានប្រសាសន៍លើកឡើងពីដំណើរការរៀបចំនិងសក្តានុពលនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញ
ដែលមានរោងចក្រចំនួន26កំពុងដំណើរការនិងរោងចក្រជាច្រើនទៀតកំពុងរៀបចំប្រតិបត្តិការដែលភាគច្រើនជាក្រុមហ៊ុនមកពីប្រទេសជប៉ុនឯកឧត្តមទេសរដ្ឋមន្ត្រីចំប្រសិទ្ធបានធ្វើបទបង្ហាញពីសក្តានុពលនិងលក្ខណៈអំណោយផលនៃការធ្វើវិនិយោគនៅកម្ពុជាដោយឯកឧត្តមបានលើកកត្តា4យ៉ាងជាសំខាន់គឺកម្ពុជាមានសេដ្ឋកិច្ចស្ថិរភាពនយោបាយនិងម៉ាក្រូសេដ្ឋកិច្ចតម្លាភាពនៃក្របខ័ណ្ឌច្បាប់ដែលអាចប៉ាន់ប្រមាណបាននឹងភាពរងគ្រោះពាណិជ្ជកម្មដែលកម្ពុជាទទួលបានពីប្រទេសអភិវឌ្ឍនិងប្រទេសជាដៃគូជាច្រើនដែលអនុញ្ញាតឲ្យទំនិញពីកម្ពុជារាប់ពាន់មុខអាចនាំចេញដោយមិនជាប់ពន្ធនិងមិនជាប់កូតាឯកឧត្តមបានអំពាវនាវឲ្យក្រុមហ៊ុនជប៉ុនមកបណ្ដាក់ទុននៅកម្ពុជាឲ្យបានកាន់តែច្រើនថែមទៀតជាពិសេសសហគ្រាសខ្នាតតូចនិងមធ្យមចាប់ពីថ្ងៃទី19ដល់ថ្ងៃទី20ខែមីនាឆ្នាំ2011ឯកឧត្តមមុខម៉ារ៉េតទេសរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងលោកជំទាវរួមដំណើរដោយមន្ត្រីរាជការក្រមអាវ៉ាតបាននាំយកគ្រឿងឧបភោគបរិភោគរួមទាំងថវិកាទៅប្រគល់ជូនដល់កងកម្លាំងឈរជើងនៅទិសជួរមុខព្រំដែនមានកងពលតូចលេខ8នៃកងពលធំអន្តរាគមន៍លេខ3ដោយមានវត្តមានឯកឧត្តមនាយឧត្តមសេនីយ៍គុណគីមអគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទទីបញ្ជាការទិសជួរមុខដែលមានវត្តមានឯកឧត្តមសេនីយ៍តូអ៊ុងសរិទ្ធនិងទីបញ្ជាការទិសទី3ដែលមានវត្តមានឯកឧត្តមសេនីយ៍ឯកឆិនច័ន្ទពណ៌មេបញ្ជាការរងកងទ័ពជើងគោកនិងជាមេបញ្ជាការទិសទី3ឯកឧត្តមទេសរដ្ឋមន្ត្រីមុខម៉ារ៉េតបានស្ដាប់សេចក្តីរាយការណ៍ពីសភាពការតាមបណ្ដោយព្រំដែនកម្ពុជាថៃដែលកងកម្លាំងយើងតាមទិសនីមួយៗបានអនុវត្តយ៉ាងម៉ឺងម៉ាត់តាមបទបញ្ជារបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងការការពារទឹកដីមិនឲ្យបាត់បង់សូម្បីតែ1មីលីម៉ែត្រណាឡើយមានប្រសាសន៍សំណេះសំណាលទៅកាន់នាយទាហាននិងពលទាហានដែលកំពុងប្រចាំការឈរជើងទាំង3កន្លែងនេះឯកឧត្តមទេសរដ្ឋមន្ត្រីមុខម៉ារ៉េតមានប្រសាសន៍ថាថ្នាក់ដឹកនាំក្រសួងក៏ដូចជាមន្ត្រីរាជការនៃក្រសួងបរិស្ថានសូមសម្ដែងនូវការដឹងគុណយ៉ាងជ្រាលជ្រៅចំពោះកងយុទ្ធពលខេមរៈភូមិន្ទដែលធ្វើពលកម្មដ៏អង់អាចក្លាហានការពារបូរណភាពទឹកដីបានគង់វង្សឯកឧត្តមក៏បានបញ្ជាក់ពីការផ្សារភ្ជាប់រវាងសមរភូមិក្រោយជាមួយសមរភូមិមុខក្នុងបុព្វហេតុពង្រឹងខឿនការពារជាតិបានរឹងមាំឯកឧត្តមទេសរដ្ឋមន្ត្រីនិងលោកជំទាវនិងអ្នករួមដំណើរបានផ្ដល់អំណោយមានថវិកាគ្រឿងឧបភោគបរិភោគសម្រាប់បញ្ជាការដ្ឋាននីមួយៗរួមមានភេសជ្ជៈ150កេសមី200កេសទឹកស៊ីអ៊ីវ150យួរត្រីខកំប៉ុង20កេសគ្រឿងឧបភោគបរិភោគ3មុខនៅឧបត្ថម្ភកងទ័ពក្នុង1នាក់ថវិកា 20000 រៀលព្រមទាំងឧបត្ថម្ភគ្រួសារកងទ័ពចំនួន650គ្រួសារផងដែរទន្ទឹមនេះឯកឧត្តមមុខម៉ារ៉េតនិងលោកជំទាវបានឧបត្ថម្ភធុងទឹកចំណុះ 2000 លីត្រចំនួន30ធុងជូនកងទ័ពទិសទី3ប្រាសាទតាមាន់ហើយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឯកឧត្តមនឹងឧបត្ថម្ភថវិកាសម្រាប់កងទ័ពម្នាក់ថវិកាចំនួន 50000 រៀលរួមទាំងថវិកាសម្ភារៈមួយចំនួនទៀតសរុបថវិកាទាំងអស់ចំនួន $35,000 សហរដ្ឋអាមេរិកឯកឧត្តមខៀវកញ្ញរិទ្ធអមន្ត្រីក្រសួងព័ត៌មានបានអញ្ជើញជាអធិបតីភាពនៅក្នុងពិធីប្រកាសផ្ទេរតំណែងប្រធានមន្ត្រីព័ត៌មានខេត្តមណ្ឌលគិរីថ្មីជំនួសប្រធានមន្ត្រីព័ត៌មានចាស់ដែលត្រូវចូលនិវត្តន៍ពិធីប្រកាសផ្ទេរនិងទទួលតំណែងប្រធានមន្ត្រីព័ត៌មានថ្មីនេះបានប្រពធ្វើនៅព្រឹកថ្ងៃទី22ខែមីនាឆ្នាំ2011នាសាលាខេត្តមណ្ឌលគិរីដែលមានវត្តមានអញ្ជើញចូលរួមពីឯកឧត្តមអេងប៊ុនហៀងប្រធានក្រុមប្រឹក្សាខេត្តនិងឯកឧត្តមច័ន្ទយឿនអភិបាលនៃគណៈអភិបាលខេត្តមណ្ឌលគិរីព្រមទាំងឯកឧត្តមជាអគ្គនាយកអគ្គនាយករងទីប្រឹក្សាអមក្រសួងព័ត៌មានលោកយូចន្ទទីប្រធានមន្ត្រីព័ត៌មានខេត្តមណ្ឌលគិរីចាស់ធ្វើរបាយការណ៍ជម្រាបជូនពីដំណើរការងាររួមពាក់ព័ន្ធនឹងព័ត៌មានសោទស្សន៍ក្នុងខេត្តចាប់តាំងពីឆ្នាំ1997រហូតមកដល់បច្ចុប្បន្នមានការរីកចម្រើនប្រែប្រួលជាបន្តបន្ទាប់ដោយក្នុងនោះមន្ទីរព័ត៌មានបានបញ្ជូនព័ត៌មាននិងរូបភាពទៅផ្សាយនៅទូរទស្សន៍ជាកម្ពុជានិងបណ្ដាអង្គភាពសារព័ត៌មានមួយចំនួនទន្ទឹមនេះមន្ទីរបានធ្វើកិច្ចសហការជាមួយស្ថាប័នអង្គភាពពាក់ព័ន្ធនានានិងបានកសាងការលម្អអង្គភាពមានការរីកចម្រើនជាលំដាប់នៅក្នុងឱកាសនោះលោកពេញយ៉ានប្រធាននាយកដ្ឋានរដ្ឋបាលទូតក្រសួងព័ត៌មានបានអាននៅអនុក្រឹត្យរបស់រដ្ឋាភិបាលនិងសេចក្តីប្រកាសរបស់ក្រសួងព័ត៌មានដោយក្នុងនោះត្រូវបានតែងតាំងលោកសុកសារឿនជាប្រធានមន្ត្រីព័ត៌មានជំនួសលោកយូចន្ទទីដែលត្រូវបានចុះនិវត្តន៍
ហើយត្រូវបានតែងតាំងជាទីប្រឹក្សាក្រសួងបន្ទាប់ពីលោកសុកសារឿនប្រធានមន្ត្រីព័ត៌មានថ្មីនៃខេត្តមណ្ឌលគិរីឡើងធ្វើការបដិញ្ញាចិត្តក្នុងការបន្តបំពេញនៅរាល់ភារកិច្ចដែលរដ្ឋាភិបាលនិងក្រសួងព័ត៌មានក៏ដូចជាអាជ្ញាធរដែនដីខេត្តប្រកួតជូនក្នុងការធ្វើយន្តការឲ្យវិស័យព័ត៌មាននិងសោទស្សន៍នៅក្នុងខេត្តមណ្ឌលគិរីកាន់តែមានភាពរីកចម្រើនពិសេសក្នុងការផ្តល់ព័ត៌មានឲ្យបានកាន់តែទូលំទូលាយជូនដល់បងប្អូនប្រជាពលរដ្ឋក្នុងខេត្តវិញមកឯកឧត្តមច័ន្ទយឿនក្នុងនាមអាជ្ញាធរដែនដីខេត្តមណ្ឌលគិរីបានកោតសរសើរចំពោះស្នាដៃនិងលទ្ធផលការងាររបស់ប្រធានមន្ត្រីព័ត៌មានចាស់សម្រាប់បានក្នុងរយៈពេលកន្លងមកហើយបានចូលរួមចំណែកធ្វើឲ្យខេត្តមានការរីកចម្រើនផងដែរដូច្នេះតាមរយៈការតែងតាំងលោកប្រធានមន្ត្រីព័ត៌មានថ្មីនេះឱកាសនេះគឺពិតជាមានសារៈសំខាន់សម្រាប់ខេត្តមណ្ឌលគិរីដែលទទួលបានថ្នាក់ដឹកនាំមន្ត្រីថ្មីដើម្បីបន្តចូលរួមគ្រប់គ្រងដឹកនាំការងារជំនាញក្នុងវិស័យព័ត៌មានជូនដល់ខេត្តពលគឺការរួមចំណែកអភិវឌ្ឍឲ្យមានការរីកចម្រើនដែលទាំងនេះក៏ដូចជាការខិតខំរបស់រដ្ឋាភិបាលក៏ដូចជាក្រសួងព័ត៌មានក្នុងការពង្រឹងក្បាលម៉ាស៊ីនដឹកនាំក្នុងស្ថាប័នមន្ត្រីអង្គភាពព័ត៌មានដើម្បីធ្វើការដឹកនាំការងារព័ត៌មាននិងសោទស្សន៍កាន់តែមានភាពល្អប្រសើរទ្វេឡើងថែមទៀតសម្រាប់ជាការចូលរួមបម្រើដល់ផលប្រយោជន៍សង្គមជាតិនិងប្រជាពលរដ្ឋក្នុងការលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់ប្រជាជនតាមរយៈការផ្តល់ព័ត៌មានបានត្រឹមត្រូវនិងទាន់ពេលវេលាមានប្រសាសន៍ក្នុងការនោះឯកឧត្តមខៀវកញ្ញរិទ្ធបានថ្លែងកោតសរសើរចំពោះលោកប្រធានមន្ត្រីព័ត៌មានចាស់ដែលក្នុងរយៈពេលកន្លងមកបានខិតខំបំពេញនៅរាល់ភារកិច្ចការងារតាំងពីការលំបាកខ្វះខាតសម្រាប់បច្ចេកទេសនិងផ្លូវគមនាគមន៍សម្រាប់ធ្វើដំណើររហូតមកដល់ពេលនេះមានការរីកចម្រើនទាំងសម្ភារៈប្រើប្រាស់និងធ្វើដំណើរមានភាពងាយស្រួលឯកឧត្តមបានបញ្ជាក់ថាការតែងតាំងប្រធានមន្ត្រីព័ត៌មានថ្មីនេះគឺក្រសួងធ្វើឡើងដោយមានការឯកភាពពីគណៈអភិបាលខេត្តទៅក្រសួងធ្វើការសម្រេចព្រោះថាប្រធានមន្ត្រីនេះគឺជាសមាជិកដ៏សំខាន់របស់អាជ្ញាធរដែនដីខេត្តនិងធ្វើការងារជាប់ជាប្រចាំជាមួយគ្នារៀងរាល់ថ្ងៃដូច្នេះតាមរយៈទូនាទីថ្មីនេះឯកឧត្តមរដ្ឋមន្ត្រីបានផ្ដល់ជាយោបល់មួយចំនួនដល់ថ្នាក់ដឹកនាំនិងមន្ត្រីនៃមន្ទីរព័ត៌មានត្រូវធ្វើយ៉ាងណាជួបប្រជុំគ្នាជារៀងរាល់ព្រឹកក្នុងការប្រមូលនៅព័ត៌មានដែលកើតមានក្នុងខេត្តហើយធ្វើការរាយការណ៍ជូនគណៈអភិបាលខេត្តបានដឹងនិងឲ្យមន្ត្រីជំនាញពាក់ព័ន្ធធ្វើការស្រ័យបំភ្លឺដោះស្រាយរាល់បញ្ហាដែលកើតឡើងបានទាន់ពេលវេលាទន្ទឹមនេះដើម្បីទទួលបានជោគជ័យក្នុងការបំពេញនៅភារកិច្ចការងារឯកឧត្តមបានជំរុញលើកទឹកចិត្តដល់ថ្នាក់ដឹកនាំមន្ត្រីរាជការទាំងអស់ត្រូវមានសាមគ្គីភាពល្អកិច្ចសហប្រតិបត្តិការគ្នាពិសេសការធ្វើទំនាក់ទំនងជាមួយមន្ត្រីស្ថាប័នពាក់ព័ន្ធជំនាញខេត្តក្នុងការធ្វើយ៉ាងណាឲ្យដំណើរការងារមានភាពរលូននិងមានការគ្រប់គ្រងពីសំណាក់ប្រជាពលរដ្ឋតាមរយៈការផ្តល់ព័ត៌មានដែលមានលក្ខណៈត្រឹមត្រូវពិតច្បាស់លាស់និងមានប្រយោជន៍គឺការទទួលបាននៅព័ត៌មាននេះឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ដែរថាបច្ចុប្បន្នព័ត៌មានគឺជាទំនិញផងនិងជាអាវុធផងដូច្នេះការផ្ដល់ព័ត៌មានបានទាន់ពេលវេលានិងឆាប់រហ័សគឺជាប្រការដែលសំខាន់បំផុតដូច្នេះមន្ត្រីរាជការនៃមន្ទីរព័ត៌មានទាំងអស់ត្រូវតែបង្កើននៅចំណេះដឹងឲ្យបានកាន់តែប្រសើរបន្ថែមទៀតពិសេសការប្រើប្រាស់នៅសម្រាប់បច្ចេកទេសដែលក្រសួងផ្ដល់ឲ្យក្នុងការបញ្ជូនព័ត៌មាននៅរូបភាពទៅធ្វើការផ្សព្វផ្សាយឲ្យបានឆាប់រហ័សនិងមានគុណភាពហើយនៅពេលខាងមុខក្រសួងនឹងបង្កើតឲ្យមានជាស្ថានីយវិទ្យុនិងទូរទស្សន៍របស់ជាតិនៅក្នុងខេត្តមណ្ឌលគិរីដើម្បីធ្វើការផ្សព្វផ្សាយព័ត៌មានជូនដល់ប្រជាពលរដ្ឋនិងបានស្ដាប់និងទស្សនានៅក្នុងពិធីប្រកាសតែងតាំងប្រធានមន្ត្រីនោះដែរឯកឧត្តមខៀវកញ្ញរិទ្ធបានផ្ដល់នៅកាមេរ៉ាថតវីដេអូរួមជាមួយនឹងសម្ភារៈនិងកាមេរ៉ាថតរូបមួយគ្រឿងកុំព្យូទ័រកាត់តនិងបញ្ចូលរូបភាពមួយគ្រឿងនិងថវិកា10លានរៀលដល់មន្ទីរព័ត៌មានខេត្តមណ្ឌលគិរីដើម្បីបំពេញការងារក្នុងវិស័យព័ត៌មាននិងសោទស្សន៍ឲ្យកាន់តែមានភាពរីកចម្រើនតមកឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងមន្ត្រីរួមដំណើរបានអញ្ជើញពិនិត្យដំណើរការដំឡើងអង្គតានវិទ្យុជាតិខេត្តមណ្ឌលគិរីដែលមានទីតាំងស្ថិតនៅភូមិដើមស្រស់សង្កាត់សែនមនោរម្យស្រុកសែនមនោរម្យអង្គតានស្ថានីយវិទ្យុដែលកំពុងដំឡើងនេះមានកម្ពស់70ម៉ែត្រជាអំណោយរបស់ខេត្តដាក់ឡាក់ប្រទេសវៀតណាមដោយត្រូវចំណាយថវិកាប្រមាណ$15អាមេរិកបន្ទាប់ពីការដំឡើងបង្គោលអង្គតែននេះរួចរាល់ឯកឧត្តមខៀវកញ្ញរិទ្ធនឹងបំពាក់នៅម៉ាស៊ីនវិទ្យុមានកម្លាំងការផ្សាយ2គីឡូវ៉ាត់
ដោយក្នុងគម្រោងស្ថានីយ៍វិទ្យុជាតិខេត្តមណ្ឌលគិរីនេះនឹងធ្វើការផ្សាយសាកល្បងនៅក្នុងកំឡុងខែឧសភាខាងមុខនេះដោយធ្វើការផ្សាយបន្តពីស្ថានីយ៍វិទ្យុជាតិ AM នៅរាជធានីភ្នំពេញនៅចុងសប្តាហ៍កន្លងទៅនេះឯកឧត្តមច័ន្ទសរុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរួមដំណើរដោយមន្ត្រីរាជការក្រៅអាវ៉ាត់ក្រសួងបានអញ្ជើញពិនិត្យការធ្វើស្រូវប្រាំងរបស់ប្រជាកសិករភូមិកំពង់ទ្រាស្រុកសំរោងខេត្តតាកែវលោកញ៉ាំស្រស់អភិបាលនៃគណៈអភិបាលស្រុកសំរោងនិងលោកញឹបស្រោនប្រធានមន្ត្រីកសិកម្មខេត្តតាកែវបានបញ្ជាក់ថាមកដល់បច្ចុប្បន្ននេះប្រជាកសិករស្រុកសំរោងសម្រាប់ប្រមូលផលស្រូវប្រាំងបានប្រមាណ 70% ដោយទទួលបានទិន្នផលជាមធ្យមចំនួន 4 តោនកន្លះក្នុង 1 ហិកតាជាមួយគ្នានេះដោយមានកិច្ចសហការល្អរវាងមន្ទីរកសិកម្មខេត្តជាមួយអាជ្ញាធរស្រុកសំរោងយើងបានកាត់បន្ថយការប្រើប្រាស់ពូជជីគីមីនិងគ្រប់គ្រងកត្តាចង្រៃតាមរយៈការធ្វើស្រែបង្ហាញដើម្បីកែប្រែទម្លាប់ចាស់របស់ប្រជាកសិកររួមទាំងការផ្សព្វផ្សាយពូជស្រូវចំនួន 10 មុខធ្វើឲ្យប្រជាកសិករមានការគាំទ្រនិងអនុវត្តតាមដោយទទួលបានទិន្នផលខ្ពស់ឯកឧត្តមច័ន្ទសរុនបានសម្ដែងនៅការកោតសរសើរចំពោះប្រជាកសិករស្រុកសំរោងដែលបានខិតខំប្រឹងប្រែងបង្កើនផលស្រូវបានច្រើនធានាបានសន្តិសុខស្បៀងនិងសល់ស្រូវសម្រាប់លក់ទៅកាន់ទីផ្សារទៀតផងទន្ទឹមនឹងនេះត្រូវចេះជ្រើសរើសពូជស្រូវសុទ្ធល្អនិងមានតម្លៃលើទីផ្សារឯកឧត្តមក៏បានណែនាំដល់មន្ទីរកសិកម្មខេត្តតាកែវត្រូវបណ្ដុះបណ្ដាលដល់ប្រជាកសិករក្នុងការផលិតពូជស្រូវផ្ការំដួលហើយនៅពេលប្រមូលផលមន្ទីរជាអ្នកប្រមូលទិញពីកសិករដើម្បីយកទៅផ្សព្វផ្សាយបន្តដល់ប្រជាកសិករឯទៀតជាមួយគ្នានេះត្រូវបន្តបើកសាលារៀនស្រែកសិករដើម្បីឲ្យប្រជាកសិករបានចូលរួមរៀនសូត្រនិងផ្លាស់ប្ដូរបទពិសោធន៍ពីគ្នាទៅវិញទៅមកក្នុងការងារបង្កើនទិន្នផលស្រូវឯកឧត្តមច័ន្ទសរុនក៏បានចែកវត្ថុអនុស្សាវរីយ៍ជូនប្រជាកសិករចំនួន 70 នាក់ផងដែរថ្ងៃទី 21 ខែមីនាឆ្នាំ 2011 ឯកឧត្តមលឹមគៀនហារដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនិយមរួមដំណើរដោយមន្ត្រីបច្ចេកទេសជំនាញបានអញ្ជើញចុះពិនិត្យគម្រោងជួសជុលទំនប់និងសាងសង់សំណង់សិល្បការនៅទំនប់អាងទឹក20ឧសភាមានទីតាំងស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងការដ្ឋានជួសជុលទំនប់អាងទឹក20ឧសភាចាប់ផ្ដើមអនុវត្តនៅថ្ងៃទី 15 ខែមករាឆ្នាំ 2011 ហើយមកដល់បច្ចុប្បន្នសម្រាប់លទ្ធផលបានប្រមាណ 35% ក្នុងនោះសាងសង់សំណង់ស្ទាក់ទឹកជួសជុលទំនប់ប្រវែង 4050 ម៉ែត្រនិងសាងសង់សំណង់លូជ្រុង 5 កន្លែងអត្ថប្រយោជន៍នៃគម្រោងនេះប្រជាពលរដ្ឋគឺនៅស្រុកបរិបូរណ៍និងស្រុកលលាផ្អៀអាចទទួលបានទឹកសម្រាប់ការស្រោចស្រពផ្ទៃដីស្រូវវស្សាចំនួន 2292 ហិកតានិងស្រូវប្រាំងចំនួន 1874 ហិកតាព្រមទាំងដំណាំរួមផ្សំចំនួន 50 ហិកតាក្នុងឱកាសចុះពិនិត្យមើលការដ្ឋានជួសជុលនិងសាងសង់សំណង់សិល្បការលើទំនប់អាងទឹក20ឧសភានៅខេត្តកំពង់ឆ្នាំងឯកឧត្តមលឹមគៀនហាវមានប្រសាសន៍ណែនាំដល់មន្ត្រីបច្ចេកទេសធ្វើទំនប់ទឹកត្រូវធ្វើការគិតបង្ហាប់រួចស្រោចទឹកឲ្យបានញឹកញាប់និងរើសនៅកំទេចឈើដែលដោយមកតាមដីឲ្យអស់ការពារមានច្រោះនៅក្រោមទំនប់អវបណ្ដុំបណ្ដាលស្ដីពីការពង្រឹងសមត្ថភាពគុណភាពមន្ត្រីដឹកនាំក្រសួងសាធារណការនិងដឹកជញ្ជូនលើប្រធានបទចំនួន 4 ដូចជារចនាសម្ព័ន្ធអង្គការចាត់តាំងការគ្រប់គ្រងបែងចែកប្រព័ន្ធរដ្ឋបាលសាធារណៈភាពជាអ្នកដឹកនាំនិងប្រសិទ្ធភាពការងារអភិវឌ្ឍប្រទេសរបស់រដ្ឋាភិបាលបានប្របើកនៅថ្ងៃទី 22 ខែមីនានីតិស្តីការក្រសួងឯកឧត្តមរដ្ឋលេខាធិការមុំស៊ីប៊ុនមានប្រសាសន៍ថាវគ្គនេះមានសារៈសំខាន់ណាស់ចំពោះការដឹកនាំគ្រប់គ្រងរបស់ក្រសួងសាធារណការដោយសារយើងបានទទួលលោក Jogen Senfi តំណាងក្រសួងសំណង់និងដឹកជញ្ជូននៃសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់អញ្ជើញមកធ្វើបទឧទ្ទិសនាមលើប្រធានបទខាងលើឯកឧត្តមរដ្ឋមន្ត្រីត្រាំអេទឹកមានប្រសាសន៍ថាតាមរយៈការធ្វើបទឧទ្ទិសនាមដែលមានរយៈពេល 4 ថ្ងៃកាន់តែធ្វើឲ្យមន្ត្រីជាសិក្ខាកាមទទួលបានបទពិសោធន៍វិធីសាស្ត្រផ្សេងៗជាលក្ខណៈដឹកនាំផ្នែកគ្រប់គ្រងរដ្ឋបាលក្តីបច្ចេកទេសក្តីដើម្បីរួមចំណែកជាមួយរដ្ឋាភិបាលកសាងសង្គមទៅអនាគតកាន់តែរីកចម្រើនលើគ្រប់វិស័យឯកឧត្តមបញ្ជាក់ថាគុណប្រយោជន៍នៃភាពជាដៃគូរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលក៏ដូចជាជាមួយបណ្ដាក្រុមហ៊ុនវិស័យឯកជនជាតិអន្តរជាតិវាជាចរន្តមួយមិនអាចកាត់ផ្ដាច់បានក្នុងសង្គមប្រជាធិបតេយ្យសេរីភូប៉ាដែលផ្ដើមចេញពីការប្រមូលផ្ដុំសាមគ្គីផ្សព្វផ្សាយបង្រួបបង្រួមជាតិក្រោមកម្មវិធីគោលនយោបាយដឹកនាំតែមួយមានភាពរីកចម្រើនណាស់ព្រមទាំងទទួលបានសុខសន្តិភាពសុភមង្គលនៃប្រជាជាតិទាំងមូលថែមទៀត
កិច្ចប្រជុំក្រុមការងារផ្នែកកម្មន្តសានិងសហគ្រាសធុនតូចនិងមធ្យមបានប្រពៃពិធីបើកនៅថ្ងៃទី21ខែមីនាក្រោមអធិបតីភាពឯកឧត្តមសុយសាមរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរាននិងធម្មពលនិងជាប្រធានអនុគណៈកម្មាធិការសហគ្រាសធុនតូចនិងមធ្យមលោកអញ្ញាតែតាំងពសហប្រធានក្រុមការងារផ្នែកកម្មន្តសានិងសហគ្រាសធុនតូចនិងមធ្យមព្រមទាំងមានការចូលរួមពីសំណាក់ឯកឧត្តមជាសមាជិកក្រុមការងារផ្នែកកម្មន្តសានិងសហគ្រាសធុនតូចនិងមធ្យមសរុបចំនួន40រូបកិច្ចប្រជុំបានធ្វើការពិនិត្យលើរបាយការណ៍ស្ដីពីលទ្ធផលការងារឆ្នាំ2010របស់អនុគណៈកម្មាធិការសហគ្រាសធុនតូចនិងមធ្យមនិងក្រុមការងារផ្នែកកម្មន្តសានិងសហគ្រាសធុនតូចនិងមធ្យមព្រមទាំងធ្វើការពិភាក្សាលើបញ្ហាមួយចំនួនធំដែលនៅស្ថិតស្ថេរនិងលើកបន្ថែមដោយផ្នែកឯកជនដូចជាបញ្ហាការកាត់បន្ថយកិរិយាធិបតេយ្យពិនិត្យមើលសារឡើងវិញនៅរាល់ការចុះបញ្ជីនិងការផ្ដល់អាជ្ញាប័ណ្ណជំរុញដំណាភាពផ្នែកបញ្ញត្តិកម្មបង្កើនគុណភាពនិងប្រសិទ្ធភាពការងារអធិការកិច្ចជំរុញសហគ្រាសធុនតូចនិងមធ្យមឲ្យទៅជាសហគ្រាសផ្លូវការបង្កើនគុណភាពនិងប្រសិទ្ធភាពនៃបន្ទុកផ្នែកបញ្ញត្តិកម្មព្រមទាំងបញ្ហាលទ្ធភាពបានទទួលហិរញ្ញប្បទានច្បាប់ដើម្បីការពារការយកអត្រាចងការខ្ពស់ធ្វើវិសោធនកម្មច្បាប់ធនាគារនានាដើម្បីអនុញ្ញាតឲ្យមានការដាក់បញ្ចាំវត្ថុផ្សេងបានបញ្ចុះតម្លៃការបញ្ជាក់កិច្ចសន្យាពង្រីកវិសាលភាពរបស់ធនាគារអភិវឌ្ឍជនបទឲ្យមានការផ្ដល់ប្រាក់កម្ចីដល់សហគ្រាសធុនតូចនិងមធ្យមដោយប្រើប្រាស់សមាគមសហគ្រាសធុនតូចនិងមធ្យមឲ្យផ្ដល់កម្ចីទៅក្រុមហ៊ុនតូចបញ្ហាជំរុញផលិតកម្មក្នុងស្រុកនិងបញ្ហាស្តង់ដារទន្ទឹមនឹងនេះក្រុមការងារនឹងលើកជាអនុសាសន៍ដាក់ជូនទៅវេទិការដ្ឋាភិបាលផ្នែកឯកជនលើកទី16នាពេលខាងមុខនេះបន្ទាប់ពីបានដំណើរការអស់រយៈពេល2ថ្ងៃសន្និបាតការងារកម្ចាត់រោគរបេងទូទាំងប្រទេសលើកទី16បានប្របត្តិនៅរសៀលថ្ងៃទី18ខែមីនាឆ្នាំ2011ក្រោមអធិបតីភាពឯកឧត្តមវិជ្ជបណ្ឌិតមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកវិជ្ជបណ្ឌិតម៉ៅតាន់អៀងប្រធានមជ្ឈមណ្ឌលជាតិកម្ចាត់រោគរបេងនិងហុងសិនមានប្រសាសន៍ថានៅក្នុងរយៈពេល2ថ្ងៃមកនេះអង្គសន្និបាតបានតាមដានស្ដាប់នៅរបាយការណ៍របស់កម្មវិធីជាតិកម្ចាត់រោគរបេងក្នុងនោះរួមមានការពង្រីកសមត្ថភាពបុគ្គលិកការរក្សាបាននៅអត្រាជាសះស្បើយលើសពី 85% អត្រាស្រាវជ្រាវកំណើនជំងឺរបេងសួតវិជ្ជមាន BK មាន 66% អត្រាគ្រឿងបណ្ដប់សេវាដូស 100% នៅថ្នាក់មណ្ឌលសុខភាពការពង្រីកដូសសហគមន៍បាន 87% សេវារបេងអេដសេវាជំងឺចម្រុះរដ្ឋឯកជនសេវាស៊ាំនឹងថ្នាំសេវារបេងទុនធនាគារនិងសេវារបេងរោងចក្រឯកឧត្តមវិជ្ជបណ្ឌិតមុំប៊ុនហេងមានប្រសាសន៍ថាទន្ទឹមនឹងសមិទ្ធផលដែលកម្មវិធីជាតិកម្ចាត់រោគរបេងសម្រេចបានក្រោមកិច្ចសហការល្អពីអង្គការជាតិអន្តរជាតិជាដៃគូអភិវឌ្ឍយើងក៏បានប្រឈមមុខនឹងការលំបាកមួយចំនួនដែលយើងត្រូវរួមគ្នាបន្តដោះស្រាយដើម្បីធ្វើឲ្យការងារកម្ចាត់រោគរបេងសម្រាប់ឆ្នាំ2011និងបណ្ដាឆ្នាំខាងមុខរក្សាបាននៅអត្រាជាសះស្បើយលើសពី 85% សម្រាប់ការស្រាវជ្រាវករណីជំងឺរបេងគ្រប់សន្តានឲ្យបានយ៉ាងតិច 40,000 ករណីសម្រាប់ធ្វើឲ្យប្រសើរឡើងនៅសុខភាពរបស់ប្រជាពលរដ្ឋយើងស្របតាមផែនការយុទ្ធសាស្ត្រប្រយុទ្ធនឹងជំងឺរបេងឆ្នាំ2011-2015ឯកឧត្តមព្រំសុខារដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាប្រធានក្រុមប្រឹក្សាពិបាលជាតិគ្រប់គ្រងជំនួយផ្នែកព្រហ្មទណ្ឌនិងយុទ្ធធម៌នៅកម្ពុជានិងជាតំណាងឯកឧត្តមបណ្ឌិតរដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃទី21ខែមីនាបានអញ្ជើញចូលរួមក្នុងពិធីសម្ពោធអគារនគរបាលយុទ្ធធម៌នៅអគារសាលាដំបងខេត្តព្រៃវែងក្រោមជំនួយរដ្ឋាភិបាលអូស្ត្រាលីតាមរយៈគម្រោងជំនួយផ្នែកព្រហ្មទណ្ឌនិងយុទ្ធធម៌នៅកម្ពុជានៅស្នងការដ្ឋាននគរបាលខេត្តព្រៃវែងលោកជំទាវផេននីរីឆាតអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាមានប្រសាសន៍ថាអស់រយៈពេល13ឆ្នាំហើយដែលរដ្ឋាភិបាលអូស្ត្រាលីបានជួយកម្ពុជាលើកគម្រោងការផ្នែកយុទ្ធធម៌និងផ្លូវច្បាប់ព្រមទាំងបែបបទដ្ឋាននានាជុំវិញការការពារច្បាប់សម្រាប់ជនរងគ្រោះនិងអ្នកដែលត្រូវចាត់ប្រកាន់ដោយឡែករដ្ឋាភិបាលអូស្ត្រាលីបានផ្តល់ជំនួយផ្នែកហិរញ្ញវត្ថុនិងបច្ចេកទេសដល់រដ្ឋាភិបាលកម្ពុជានៅថវិកាសរុបប្រមាណជាង$30 លានអូស្ត្រាលីសម្រាប់រយៈពេល5ឆ្នាំដោយគិតពីឆ្នាំ2007មកដល់ពេលបច្ចុប្បន្ននេះក្នុងការគាំទ្រអនុវត្តនៅយុទ្ធសាស្ត្រកំណែទម្រង់ច្បាប់និងប្រព័ន្ធយុត្តិធម៌របស់រដ្ឋាភិបាលកម្ពុជា
ឯកឧត្តមអង្គសមីអភិបាលនៃគណៈអភិបាលខេត្តព្រៃវែងមានប្រសាសន៍ថាសម្រាប់ខេត្តព្រៃវែងត្រូវបានជ្រើសរើសដោយក្រុមប្រឹក្សាភិបាលជាតិគ្រប់គ្រងគម្រោងដើម្បីផ្ដល់ការគាំទ្រសម្រាប់ឆ្នាំ2008ដល់ឆ្នាំ2012ឯកឧត្តមព្រំសុខាចាត់ទុកសមិទ្ធផលថ្មីនេះពិតជារួមចំណែកជួយលើវិស័យយុទ្ធធម៌ព្រហ្មទណ្ឌនៅកម្ពុជាហើយហេដ្ឋារចនាសម្ព័ន្ធថ្មីដែលសម្ពោធដាក់ឲ្យប្រើប្រាស់នាពេលនេះបានជួយដល់ការបម្រើការងាររបស់បុគ្គលិកនគរបាលខេត្តព្រៃវែងនិងសម្ដៅដល់ការយកចិត្តទុកដាក់ចំពោះសុខភាពតណ្ឌិតផងដែរគម្រោងរបស់ CCJAP ដំណាក់កាលទី3កំពុងតែជួយដល់ខេត្តចំនួន6ដែលជាខេត្តគោលដៅលើការសាងសង់អគារយុទ្ធធម៌និងពន្ធនាគារតមកឯកឧត្តមព្រំសុខារួមជាមួយប្រតិភូទាំងអស់ក៏បានទៅទស្សនាការសាងសង់អគារពន្ធនាគារថ្មីមួយកន្លែងដែលសាងសង់លើផ្ទៃដី4ហិកតាដែលរួមមានអគារសួរសុខទុក្ខ1ខ្នងអគារមណ្ឌលសុខភាព1ខ្នងរួមជាមួយរបងការពារសុវត្ថិភាពចំនួន343ម៉ែត្រព្រមទាំងមានគម្រោងដំឡើងបណ្ដាញប្រព័ន្ធទឹកកខ្វក់និងភ្ជាប់បណ្ដាញគ្រប់គ្រងទឹកបណ្ដាញអគ្គិសនីនិងបណ្ដាញការពាររន្ទះផងដែរលោកជំទាវសុនសុភឿនរដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិជាប្រធានសមាគមនារីអាស៊ានកម្ពុជាបានអញ្ជើញជាអធិបតីក្នុងពិធីសម្ពោធទស្សនវិស័យសមាគមនារីអាស៊ានកម្ពុជា2010-2011ដែលប្រពៃឡើងនៅថ្ងៃទី21ខែមីនាឆ្នាំ2011នៅសន្តាគារ Le Royal រាជធានីភ្នំពេញទស្សនវិស័យសមាគមនារីអាស៊ានកម្ពុជាឆ្នាំ2010-2011នេះបានលេចចេញជារូបរាងឡើងដោយការខិតខំប្រឹងប្រែងរួមរបស់លោកជំទាវសុនសុភឿននិងសមាជិកគណៈកម្មាធិការប្រតិបត្តិដោយមានការជួយឧបត្ថម្ភថវិកាក្នុងការបោះពុម្ពដោយលោកជំទាវលោកស្រីដែលជាសមាជិកកិត្តិយសនិងសមាជិកសមាគមនារីអាស៊ានកម្ពុជាទាំងអស់លោកជំទាវសុនសុភឿនមានប្រសាសន៍ថាទស្សនវិស័យនេះបានចងក្រងនូវសកម្មភាពដ៏ច្រើនរបស់សមាគមនារីអាស៊ានកម្ពុជានិងសកម្មភាពរឹតចំណងមិត្តភាពក៏ដូចជាសកម្មភាពមនុស្សធម៌ជាង2ឆ្នាំដើម្បីរក្សាទុកជាឯកសារលោកជំទាវសុនសុភឿនក្នុងនាមលោកជំទាវបរិយហៅនិងគណៈកម្មការប្រតិបត្តិបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកជំទាវលោកស្រីដែលជាសមាជិកកិត្តិយសនិងសមាជិកសមាគមនារីអាស៊ានកម្ពុជាទាំងអស់ដែលជារាជការតែងតែជួយឧបត្ថម្ភគាំទ្រដល់សមាគមធ្វើឲ្យសមាគមដំណើរការបានរលូននិងជោគជ័យឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសព្រមទាំងឯកឧត្តមមេបញ្ជាការរងឯកឧត្តមស្នងការឯកឧត្តមមេបញ្ជាការខេត្តចុះសួរសុខទុក្ខកងទ័ពប្រចាំសមរភូមិមុខនិងកងរាជអាវុធហត្ថខេត្តបៃលិនព្រមទាំងនាំយកនៅគ្រឿងឧបភោគបរិភោគរួមមានមីចំនួន 1000 កេសទឹកស៊ីអ៊ីវចំនួន800យួរត្រីខកំប៉ុងចំនួន60កេសត្រីឆ្អាចំនួន300ចង្កាក់និងថវិកាចំនួន100លានរៀលទៅប្រគល់ជូនដល់កងកម្លាំងនៃកងយុទ្ធពលខេមរភូមិន្ទផងដែរលោកឧត្តមស្នេហ៍ត្រីវណ្ណាឡុងមេបញ្ជាការកងរាជអាវុធហត្ថខេត្តបៃលិនបានរាយការណ៍ដឹងថាដោយមានការសហការគ្នាបានល្អរវាងថ្នាក់ដឹកនាំជាមួយនាយរងនិងពលអាវុធហត្ថក្រោមអាវ៉ាតនិងជាពិសេសដោយមានការជួយឧបត្ថម្ភគាំទ្រទាំងស្មារតីនិងសម្ភារៈពីសំណាក់ឯកឧត្តមនាយឧត្តមស្នេហ៍សៅសុខាពីអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់និងការជួយឧបត្ថម្ភពីសប្បុរសជនកងរាជអាវុធហត្ថបានខិតខំពុះពៀនៅរាល់ឧបសគ្គនានាធ្វើឲ្យអង្គភាពនេះមានអគារធំមានរបងព័ទ្ធបញ្ជាការដ្ឋានមិនតែប៉ុណ្ណោះបានជំរុញសាងសង់អគារនៅតាមមូលដ្ឋានក្រុងស្រុកនិងស្នាក់ការសន្តិសុខបានល្អសមរម្យសម្រាប់ធ្វើការងារផងដែរឯកឧត្តមនាយឧត្តមស្នេហ៍អ៊ីឈៀនអភិបាលនៃគណៈអភិបាលខេត្តបៃលិនបានថ្លែងអំណរគុណចំពោះឯកឧត្តមនាយឧត្តមស្នេហ៍សៅសុខាព្រមទាំងឯកឧត្តមអស់លោករួមដំណើរទាំងអស់ដែលបានអញ្ជើញចុះមកសួរសុខទុក្ខកងទ័ពនៅជួរមុខដែលកំពុងត្រៀមប្រយុទ្ធការពារទឹកដីនាំមកនៅសម្ភារៈនិងថវិកាមកដល់ជូនដល់កងទ័ពនិងកងរាជអាវុធហត្ថខេត្តបៃលិនឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាមានប្រសាសន៍ពំនាំនៅការផ្ដាំផ្ញើនិងសាកសួរសុខទុក្ខពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងលោកជំទាវប៊ុនរ៉ានីហ៊ុនសែនដែលបានយកចិត្តទុកដាក់គិតគូរខ្ពស់ដល់កងទ័ពយើងនៅតាមបន្ទាត់ព្រំដែនកម្ពុជាសៀមឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាមានប្រសាសន៍ថាជោគជ័យជាបន្តបន្ទាប់នៅលើសមរភូមិបានបង្ហាញច្បាស់នៅសមត្ថភាពនៃកងកម្លាំងប្រដាប់អាវុធរបស់យើងទន្ទឹមនេះឆ្លងតាមនយោបាយការទូតដ៏ឆ្លៀសវៃរបស់សម្ដេចតេជោហ៊ុនសែនបានធ្វើឲ្យមតិអន្តរជាតិកាន់តែមើលឃើញសុឆន្ទៈស្រឡាញ់សន្តិភាពនិងយុត្តិធម៌របស់កម្ពុជានឹងឃើញច្បាស់
ពីល្បិចកលគ្មានអៀនខ្មាស់របស់ថៃគឺមហិច្ឆតារំលោភទឹកដីបង្កើតផែនទីឯកតាភាគីរហូតដល់បង្កការផ្ទុះអាវុធទ្រង់ទ្រីធំធ្វើឲ្យមានការខូចខាតយ៉ាងធ្ងន់ធ្ងរមកលើប្រាសាទព្រះវិហារដែលជាសម្បត្តិបេតិកភណ្ឌពិភពលោកបង្កការខូចខាតនិងការលំបាកដល់ប្រជាពលរដ្ឋទាំងសងខាងឯកឧត្តមនាយឧត្តមសេនីយ៍សាសុខាបាននាំយកអំណោយសម្ភារៈនិងថវិកាជូនដល់កងទ័ពនៅប្រចាំសមរភូមិមុខរួមមានកងពលតូចលេខ52ទទួលបានថវិកាចំនួន10លានរៀលកងពលតូចលេខ53ទទួលបានថវិកាចំនួន10លានរៀលនិងស៊ីម៉ងចំនួន50តោនកងការពារព្រំដែន504ទទួលបានថវិកាចំនួន5លានរៀលកងការពារព្រំដែនលេខ502ទទួលបានថវិកាចំនួន5លានរៀលវរៈនគរបាលការពារព្រំដែន821ទទួលបានថវិកា5លានរៀលវរៈនគរបាលការពារព្រំដែនលេខ310ថវិកាចំនួន5លានរៀលវរៈនគរបាលការពារព្រំដែនលេខ523ទទួលបានថវិកាចំនួន5លានរៀលតំបន់សឹករងខេត្តបៃលិនទទួលបានថវិកាចំនួន5លានរៀលទីបញ្ជាការជួរមុខប្រចាំទិសបៃលិនទទួលបានថវិកាចំនួន10លានរៀលនិងបញ្ជាការឋានកងរាជអាវុធហត្ថខេត្តបៃលិនទទួលបានថវិកាចំនួន40លានរៀលព្រមទាំងគ្រឿងឧបភោគបរិភោគនៅព្រឹកថ្ងៃដដែលឯកឧត្តមនាយឧត្តមសេនីយ៍សាសុខាបានអញ្ជើញចុះបឋមសិលាសាងសង់អគារមួយខ្នងសម្រាប់មន្ទីរទាំង5ដែលមានបណ្ដោយប្រវែង29ម៉ែត្រនិងទទឹងប្រវែង7ម៉ែត្រ50ធ្វើអំពីថ្មប្រក់ក្បឿងមានកម្ពស់2ជាន់ឯកឧត្តមនាយឧត្តមសេនីយ៍សាសុខាបានសម្ដែងនៅទឹកចិត្តកតញ្ញូតាធម៌ចំពោះសពរសជនទាំងអស់រួមនឹងនាយរងនិងពលអាវុធហត្ថដែលបានរួមគ្នាកសាងអគារថ្មីបន្ថែមទៀតជាមួយនោះឯកឧត្តមនាយឧត្តមសេនីយ៍សាសុខាបានឧបត្ថម្ភស៊ីម៉ងចំនួន50តោនសម្រាប់សាងសង់អគារនេះផងដែរUNI-E ជាម៉ូទ័រដែលបំពាក់ដោយប្រព័ន្ធ Variable Speed ជំរុញសម្ពាធទឹកឲ្យលឿនកាន់តែខ្លាំងតាមតម្រូវការទោះបើកប្រាច្រើនកន្លែងក្នុងពេលតែមួយ Ground Force ពិតជាអស្ចារ្យមែននាំចូលនិងចែកចាយផ្នែកមុខដោយក្រុមហ៊ុនសុនហួរស៊ីម៉ងយុទ្ធការជាប្រភេទស៊ីម៉ង Portland ផលិតតាមមាត្រដ្ឋាន ASTMC 150ទទួលស្គាល់ទូទាំងពិភពលោកជាផលិតផលឧស្សាហកម្មកម្រិតស្តង់ដារសហរដ្ឋអាមេរិកឈ្នះមហាសំណាងពីស៊ីម៉ងយុទ្ធការលោកអ្នកគ្រាន់តែជាស៊ីម៉ងយុទ្ធការនឹងទទួលបានឆ្នោតផ្សងសំណាងភ្លាមគ្រាន់តែបំពេញឈ្មោះអាស័យដ្ឋានលេខទូរស័ព្ទរួចដាក់គ្រូធំឆ្នោតគ្រប់ទៅពោចែកចាយទូទាំងខេត្តក្រុងឈ្នះរង្វាន់ដូចជាម៉ូតូ Icon 2011ទូរទស្សន៍ LCD 32 inch មញ៉េ Sony Hi-Fi ទូទឹកកកកាមេរ៉ា Digital កាមេរ៉ា Video និងទូរស័ព្ទដៃ Nokia X3 សរុបជាទឹកប្រាក់ 1,500 លានរៀលស៊ីម៉ងយុទ្ធការជានិមិត្តសញ្ញានៃភាពរឹងមាំខ្ញុំស្រឡាញ់គ្រួសាររបស់ខ្ញុំដូច្នេះខ្ញុំចម្អិនម្ហូបជាមួយប្រេងឆា Happy Chef ដែលផលិតឡើងពីសណ្តែកសៀង 100% គ្មានខូលេស្តេរ៉ុលមិនកកនៅ0អង្សាសេធ្វើឲ្យបេះដូងពួកគេមានសុខភាពល្អ Healthy Chefទទួលបាន30នាទីដ៏ឥតគិតថ្លៃជារៀងរាល់ថ្ងៃសម្រាប់ពេលក្នុងប្រព័ន្ធជាមួយ Smart Mobile Smart Mobile ជីវិតដ៏ឆ្លាតវៃ